សូមជម្រាបសួរបាទថ្ងៃនេះបានមកចំការតំពាំងបាជូបាទដែលដាំដោយខ្លួនឯងបាទនៅក្នុងខេត្តបន្ទាយមានជ័យបាទនេះគឺរយៈពេលបាន2ខែហើយបានដុះបានប៉ុណ្ណេះឯងណាបាទហើយក៏ប៉ុន្តែខានមកយូរគឺព្រៃដុះអស់ហើយព្រៃដុះជីកតំពាំងបាជូហើយនោះបាទឥឡូវនេះថ្ងៃនេះដកបានដកស្មៅបានតែមួយកុំឯងបាទអូមិនេះបានមកកុំទៀតអានេះអត់សូវធំទេវាដូចចង់ក្រិនបាទ2ខែដែរតែគាត់ចង់ក្រិនហើយអត់ដែលបានស្រោចទឹកស្រោចអីបាទបាទចង្ខានមកយូគឺសំណោះដែរសំណោះគ្នាដែរខំដាំហើយគ្នាខំប្រឹងប្រែងរស់បាទកំតែខាងនោះអីព្រៃអស់ព្រៃចិត្តអស់បាទប្រហែលជាងាប់អស់បាត់ដឹងបាទគឺជាការអត់ដែលបានមើលសោះព្រៃបាទហើយឃើញថាអានេះបានដុះល្អជាងគេបាទដុះបានល្អជាងគេទៅមកជឿហ្នឹងបាទគឺព្រៃអស់ពោតអត់បានហូបទេឆ្នាំនេះគឺអត់បានធ្វើស្មៅដាំចោលបាទខាងនោះដលងទាំងមកជូរហើយនៅនោះព្រៃអស់ហើយគាត់តែឃើញគេឈឺក្បាលព្រៃហើយតែកាច់ព្រោះកាច់ពោតដែរពោតនេះគឺអត់មានផ្លែទេមានស្នៀតតូចតូចដលងវាស្មៅបានប៉ុណ្ណេះរស់បានប៉ុណ្ណេះអាណាសត្វព្រៃ